អាចគ្រូសុំថែមបន្តិចមុននឹងជូនទៅគ្រូ អឺមែនទែនទៅអាព្រំវិហារនេះมันមានពុទ្ធត្រាស់ដឹងក៏វាអាចមានដែរធម៌នឹងវាមានទេណាគ្រាន់តែគេមិនចេះហៅក្នុងមង្គលដ្ឋទីបនីសំដែងថាព្រំវិហារនេះវាចាប់ផ្ដើមមានតាំងតែពីកូននៅក្នុងផ្ទៃមកម៉េះអញ្ចឹងឧបមាថាគ្រាន់តែដឹងថាកូននៅក្នុងផ្ទៃហ្នឹងចាប់ផ្ដើមនឹកទៅដល់កូនហ្នឹងចង់ឲ្យកូនកើតមកមានសុខភាពល្អរាប់ថ្ងៃរាប់ខែថ្ងៃណាកើតកូនអញ្ចឹងណាហ្នឹងហើយកើតមកគ្រាន់តែលឺកូនយំងាហ្នឹងគឺចិត្តអាណិតកើតឡើងហ្នឹងជាករុណារបស់ពុកម្ដាយហ្នឹងមានហើយយើងមិនបាច់ស្ដាប់ធម៌ក៏មានដែរចិត្តហ្នឹងមែនទេហ្នឹងធម៌ពិសេសរបស់ព្រះដែលថាគ្មានពីណាដឹងមានធម៌ត្រាស់ដឹងមួយទេអាធម៌មានកូនមានណាដឹងដែរមែនទេហ្នឹងហើយកាលយើងវាមិនចេះដាក់ឈ្មោះហ្នឹងដល់ពេលរាប់ចឹងទៅអូអាហ្នឹងករុណាតើណណាដល់កូនកើតមកឆ្លោះតលុកតលុនទៅភ្នែកល្អស្អាតអីសពគ្រប់ពូខ្លះកាលពីអត់តាន់មានអេកូមើលហ្នឹងមានបាសិកាម្នាក់គាត់ថាប្រឹងកើតគាត់ឈឺគាត់ឈឺអ្វីដល់គាត់ភ័យគាត់ខ្លាចកូនគាត់កើតមកវាមិនគ្រប់ហ្នឹងហើយគ្រាន់តែគាត់ប្រុចមកក៏សួរគ្រប់អត់គាត់ស្រែកចឹងហ្មងគ្រប់អត់ខ្លាចវាខ្វះនេះខ្វះនោះហ៎យកកាលនោះអត់តែមានអេកូអត់មានទៀងមានអីមើលដឹងមិនដឹងទេណាអត់ទេអញ្ចឹងគាត់ថាឈឺឈឺហើយប៉ុន្តែអ្វីដែលភ័យខ្លាចជាងឈឺទៀតខ្លាចកូនហ្នឹងកើតមកមិនគ្រប់ណាគ្រាន់តែថាគ្រប់សบายចិត្តអាហ្នឹងឯងមុទិតាឃើញទេកើតតាំងពីហ្នឹងមកម៉ែឪណាមិនមានមែនទេមានទេគ្រាន់តែមិនចេះហៅហ្នឹងហើយអកើតមកហើយវាមិនមែនសบายអអីទេកូនមានសុខភាពល្អអីប៉ុណ្ណឹងទេគិតពីអនាគតកូនចង់ឲ្យកូនសិក្សារៀនសូត្រមានអនាគតរុងរឿងអីចឹងហ្នឹងក៏បេខារបស់ឪពុកម្ដាយមកគឺឧបនិងអ៊ិខៈអ៊ិខៈហ្នឹងប្រហែលសម្លឹងមើលវែងឆ្ងាយហ្នឹងហើយមែនតើទៅគឺថាមានមាន auto មកហ្នឹងពុកម្ដាយជាមនុស្សនិងភាពជាមនុស្សហ្នឹងក្នុងសត្វហ្នឹងក៏វាមានខ្លះដែរសត្វដូចច្រើនទៅសត្វភាគច្រើនមានតែញីឯងឈ្មោលហ្នឹងមិនសូវឯងដូចដូចឪគោឪកបីអីនេះមិនកើតទេហ្នឹងហើយហើយសំណួរសួរថាធ្វើម៉េចដើម្បីឲ្យព្រំវិហារហ្នឹងវាតាំងនៅបានល្អវាពាក់ព័ន្ធនឹងបំណងរបស់ឪពុកម្ដាយដែរថាតើយើងចង់ឲ្យកូនហ្នឹងអឺមានអនាគតយ៉ាងណាក៏វាពាក់ព័ន្ធនឹង plan មនុស្សយើងធ្វើអីអាចរក្សានៅគោលជំហរនឹងច្បាស់វាទល់តែមានកម្រងច្បាស់លាស់ហ្នឹងហើយហើយបើបើចេះតែបកើទេគ្មានកម្រងទេអាហ្នឹងវាងាយនឹងបដែតបដោយបំពេញតតណ្ហាខ្លួនឯងទៅណាសាអីសៅគ្រីហ្នឹងអីចឹងអាហ្នឹងសើរឿងបញ្ហាអីគេសៅគ្រីហ្នឹងហើយអញ្ចឹងវាទល់តែឃើញវាពាក់ព័ន្ធនឹងនឹងកំហើញរបស់បុគ្គលម្នាក់ម្នាក់យើងសិតយើងយើងដាក់គោលដៅទៅតើយើងគួរសាងសុភមង្គលនៅឯណាយកគ្រួសារហ្នឹងយកធ្វើអីហ្នឹងហើយហើយបើកាលណាដាក់គោលដៅហ្នឹងមិនបានទេដូចអ្នកខ្លះស្រឡាញ់គ្នាគឺថាបងស្រឡាញ់អូនអូនស្រឡាញ់បងឲ្យតែបានអូនបានបងគឺជោគជ័យវាអត់មានគោលដៅអីជោគជ័យត្រឹមតែបានអូនប៉ុណ្ណាវាអត់ដល់ចឹងអាសេចក្តីសង្គ្រោះគ្នាក្នុងប្តីប្រពន្ធក៏តិចតួចដែរចឹងបានរឿងឥឡូវនេះលេងគ្នាញយលេងគ្នាងាយមែនទេអមិនបើងាយម៉េចព្រោះវាបានមកដោយបំពេញបំឡងតណ្ហាវាមិនមែនបានមកដោយសេចក្តីសង្គ្រោះចាស់ចាស់យើងខ្ញុំសរសើររស់នៅមួយគ្នាដល់ចាស់បានហើយបើនិយាយពីមុខអីចិត្តជាងទៅលើវាកំ pl ង់អីទៀតវាវាអត់កំ pl ង់ទេប៉ុន្តែចិត្តគាត់ហ្នឹងគឺថាកំ pl ង់រហូតហ្មងហ្នឹងកំ pl ង់រហូតដូចម៉ែខ្ញុំអីមួយឪខ្ញុំអីណាឃើញទេកំ pl ង់រហូតមកហ្នឹងរហូតដល់ពេលដែលឪពុកខ្ញុំឈឺខ្ញុំឃើញស្នេហាគាត់គឺគឺអស្ចារ្យអស្ចារ្យត្រង់ម៉េចអស្ចារ្យត្រង់ថាគាត់ថាទុករបស់ម្នាក់ម្នាក់ហ្នឹងគឺជាទុករបស់ខ្លួនណាឃើញទេហើយដល់គាត់យកចិត្តទុកដាក់អញ្ចឹងវាមិនចាំដើម្បីឲ្យគ្រួសារអញ្ចេះដើម្បីគ្រួអាទ្រឹស្ដីបត់ហ្នឹងជួនកាលអត់សូវ work ទេអញ្ចឹងវាពាក់ព័ន្ធនឹងវត្ថុបំណងរបស់យើងទៅយកប្តីប្រពន្ធមកដើម្បីអីហ្នឹងហើយអាហ្នឹងខ្ញុំមានបទពិសោធន៍ឥឡូវមិនមែនដូចលោកម្ចាស់មិនតាន់ទៅណាខ្ញុំណាដឹងហ្មងហ្នឹងហ្នឹងហើយដឹងហ្មងកាលពីក្មេងគិតផ្សេងដល់ពេលមានគូគិតផ្សេងហើយបានកាន់ទៅយល់ធម៌ព្រះសម្មាសម្ពុទ្ធថាសង្ឃៈធម៌មានន័យថាម៉េចហើយបើបំពេញតែតែកាមគុណទេណាគ្រួសារហ្នឹងរស់នៅមិនបានយូរអាកាប់ស្លាប់គ្នាហ្នឹងគឺបំពេញកាមគុណខ្លួនឯងទេរឿងមានមានលឺរឿងបដៅបដៅតមកឃើញទេបើឯងមិនបានអញក៏មិនបានអាហ្នឹងសង្គ្រោះឬក៏បំពេញតណ្ហា ចឹងបានថាខាងក្រៅគឺគេទឿនឲ្យតែស្រឡាញ់នឹកណាស់ស្រឡាញ់នឹកណាស់អានឹងអត់យូរទេហើយព្រះសម្មាសម្ពុទ្ធឃើញថាអានឹងចង្រៃណាស់ចង្រៃណាស់ហ្នឹងអាបំពេញតនថានឹងចង្រៃណាស់ចង្រៃណាស់តែគ្រួសារបងសម្ដែងថាពុទ្ធតិរសង្កហោឃើញទេសង្កហោការសង្គ្រោះបុត្រនិងភរិយាជាមង្គលដ៏ឧត្តមហ្នឹងហើយឧទាហរណ៍ឥឡូវខ្ញុំមានជីវិតពិតក្នុងរឿងហ្នឹងងាយទេពុនឲ្យដើរ2ខែអីចេះព្រោះចេញពីនេះខ្ញុំទៅអឺរ៉ុប1ខែទៀតហ្នឹងមិនបានគាត់ហ៊ានឲ្យដើរគាត់មិនមែនទុកចិត្តតែមួយយ៉ាងទេគាត់យល់គាត់និយាយថាបើប្រព្រឹត្តប្រេះផ្ដាបាបខ្លួនឯងនោះគាត់មិនដឹងអីព្រោះសង្ខារធម៌ទុកចិត្តមិនបានទេយើងថាទុកចិត្តលោកគ្រូធម៌ហ្នឹងអានេះឧទាហរណ៍ទេណាទុកចិត្តទុកចិត្តហើយរឿងអាឈឺចិត្តហ្នឹងក៏មកពីអាទុកចិត្តហ្នឹងឯងមែនណាមែនណាហ្នឹងហើយទុកមិនមែនមកពីគាត់ទុកចិត្តខ្ញុំបណ្ដោយដើរទេមិនមែនទេមកពីគាត់យល់ថាបើមិនចេះថែខ្លួនហើយទៅប្រព្រឹត្តផ្ដេសផ្ដាសធ្លាក់នរកខ្លួនឯងយល់ចឹងស្រួលទេស្រួលទេស្រួលអត់កម្មរណារណោះឯងហ្នឹងហើយអញ្ចឹងធម៌វាមានទៅវាមានមកចុះដល់គេស្រួលមួយយើងហើយយើងគួរតបស្នងអីដែលស្រួលទៅគេវិញទេគួរទេយើងចង់បានសិទ្ធិសេរីភាពបើគេខត់មកឲ្យមកថាគេនឹងតាំងណាឲ្យតែបាយរួចពីក្រោលពីក្រោលមកតាំងផ្ដេសផ្ដាសសមទេសមអញ្ចឹងវាមានទៅមានមកទាំងពីរអ្នកហ្នឹងមានវែងតិចទៅឲ្យនិយាយមាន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 គ្រួសារម្នាក់នោះប្តីនឹងទៅក្រៅអត់ដែលមានស្អីទេសុំបីតែទៅធ្វើការខាងក្រៅពេលឈឺអីប្រពន្ធទឿនទៀតពុកវាឈឺទៅរកគេម៉ាស្សាកោះជប់ឲ្យទៅគាត់វាមិនចង់ទៅតុងទៀតអីប្រពន្ធនេះល្អណាអីបានញោមម្នាក់ហ្នឹងគាត់តាមដានថាហេតុអីបានបរោះហ្នឹងស្មោះមួយប្រពន្ធគាត់ម៉េះហ្នឹងប្រពន្ធទេមកថាឲ្យទៅរកកន្លែងគេកោះជប់ឲ្យទៅគាត់ថាហឹមឲ្យនាងប៉ះគាត់ហើយគាត់ថាមែនខ្លះថាអញ្ចឹងក៏ហកប្រពន្ធនេះណាប៉ុន្តែមានម្នាក់ដែលដើរតាមហ្នឹងគាត់ចេះតែសង្កេតមើលថាវាអញ្ចឹងមែនសុខចិត្តឲ្យប្រុសប្រុសគ្នាឯងកោះចង់ឲ្យអញ្ចឹងវាអាស្រ័យពីមកពីប្រពន្ធនឹងដែរប្រើប្រពន្ធអីមិនឲ្យប្តីនឹងមិនមានអារម្មណ៍ថាប្រើអញ្ចឹងបើខ្ញុំកាន់តែយល់ពាក្យចាស់និយាយថាខ្មៅដូចអំបែងចេះតុកចេះតែងប្តីលេងមិនរួចមែនទេសដូចគូតចានមីយាតមិនបានដូចហ្នឹងហើយដល់ពេលខ្ញុំមានដៃគូអញ្ចឹងខ្ញុំកាន់តែច្បាស់ថាអាសម្រស់ខាងក្រៅហ្នឹងគឺ nothing អត់ប្រយោជន៍អេវាមានខ្លះដែរហ្នឹងហើយតែមិនមែនជា number 1 ទេមែនទេមែន number 1 ទេគឺចរិតលក្ខណៈរស់នៅសង្គ្រោះគ្នាឯនោះទេឃើញតែព្រះសម្មាសម្ពុទ្ធការសង្គ្រោះគ្នានាំមកនៅមង្គលហើយបើមនុស្សរស់នៅវាប៉លនៅអារម្មណ៍ដែលតិចនៅក្នុងការរស់នៅហើយចាំបាច់រស់អីទៅក្រៀកព្រំវិហារធម៌ហ្នឹងឯងបាច់ទេវាជាបច្ច័យអញ្ចឹងដែរដូចឪពុកម្ដាយនិងកូនហ្នឹងយល់ពីធម៌ដែលកើតពីហេតុហើយកាលណាយើងផ្ដល់អីឲ្យកូនល្អល្អហើយកូនហ្នឹងក៏ដោះល្អមកតាមអ្វីដែលយើងបដោះហ្នឹងទៅយើងឃើញផលដែលយើងឃើញផលតើគួររក្សានៅព្រំវិហារធម៌ហ្នឹងទៀតឬទេគួរទេគួរហើយយើងមិនដៃខ្វល់មួយកូនផងហើយដល់កូនអត់ស្ដាប់ចេះចុះយើងបន្ទោសអត់បានសម័យបច្ចុប្បន្នដូចអ្នកគ្រូមានប្រសាសន៍ថាលំបាកពីព្រោះកាលណាកូនចេញទៅរៀនកូននឹងខ្សែគប់ខាងក្រៅដល់ច្រើនខ្ញុំមានជាឧទាហរណ៍ខ្ញុំគិតថាពេលវេលានៅតែសំខាន់ហើយនឹងមានរបៀបវិន័យក្នុងការរស់នៅរបស់យើងជាមួយកូនបើដឹងថាកូនពាក់ព័ន្ធនឹងសង្គមខាងក្រៅច្រើនហើយមានគ្រួសារមួយខ្ញុំមើលឃើញគំរូល្អរហូតដល់កូនកើតនៅនោះសំតែគាត់ភ្លឺជាមួយសង្គមខាងក្រៅតែអត់កូននឹងល្អមកពេលកូនទៅរៀនជាពិសេសពេលវ៉ាកងពេលដែលកូនទៅរៀនគាត់ខំរស់ស៊ីគាត់ខំធ្វើការងារដាច់ដៃចោលតែគាត់ចំណាយពេលកូនវ៉ាកងពេលកូនវ៉ាកងគាត់ត្រូវចំណាយពេលមួយកូនមកពីព្រោះនៅពេលដែលកូនចូលរៀនវិញគេរៀបរាប់ប្រាប់គ្នាទៅដើរលេងណាខ្លះទៅដើរលេងណាខ្លះបើយើងអត់ឲ្យកូនយើងទៅនេះទៅនោះសោះគ្នាអត់មានអីប្រាប់គេទេអញ្ចឹងនៅពេលដែលវ៉ាកងហ្នឹងគាត់អត់ចំណាយពេលអីក្រៅពីនាំកូនទៅ holiday ជួនកាលត្រូវឆ្លងប្រទេសក៏គាត់ទៅដែរអញ្ចឹងណាឆ្លងប្រទេសក៏ទៅដែរទៅមួយអាទិត្យពីរអាទិត្យទៅជាមួយកូននាំកូនទៅនេះទៅនោះហ្នឹងហើយអញ្ចឹងមកវិញកូនមានរឿងរៀបរាប់ប្រាប់មិត្តភ័ក្តិហ្នឹងហើយហើយមួយទៀតរបៀបវិន័យកុំទម្លាប់ឲ្យកូនទៅដេកផ្ទះគេពីព្រោះកូនទៅសាលាវាច្រើនពេកណាស់ហើយរឿងទៅចូលរួមពិធីតិចតួចយើងអាចជូនទៅប៉ុន្តែកុំទម្លាប់ឲ្យកូនទៅដេកផ្ទះគេព្រោះអីដោយហេតុណានីមួយក៏ដោយទាំងកូនយប់ហើយខ្ញុំសុំដេកនេះកុំទម្លាប់កុំទម្លាប់វាធ្លាប់យូរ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  វាជារឿងលំបាកលំបាកកែអញ្ចឹងជាយោបល់ខ្ញុំថារឿងព្រហ្មវិហារធម៌នេះចង់ក្រៀកវាយ៉ាងម៉េចនោះគឺអាស្រ័យទៅលើការយល់ដឹងថាតើយើងនិមិត្តឃើញនៅក្នុងចិត្តរបស់យើងយើងចង់បានគ្រួសារបែបណាហ្នឹងអញ្ចឹងបើយើងចង់បានគ្រួសារបែបណាយើងគួរដឹងហេតុដែលសាងគ្រួសារឲ្យទៅជាបែបនោះបាទអរគុណ។